មិននឹកស្មានដល់ពីក្មេងស្រីមហាយជនរីគុនប្រៃមកជាកាកោសរសើរមិនដាច់ពីមាត់មហាយជនជាច្រើនច្បាស់ជាបានតាមដានហើយនៅកម្មវិធីដល់លេបៃឈ្មោះមួយគឺកម្មវិធី Miss Pretty International Cambodia 2023ហើយជឿជាក់ថាគ្រប់គ្នាប្រកបជាបានស្គាល់នៅប៉ៃខានរីដល់ស្រស់ស្អាតមួយរូប ដាល់កំពុងតែឡើងប្រជើប្រៃភាពនឹងលេខធ្លោមិនធម្មតាឡើយនោះគឺស្រីស្អាតលីតាស្រីស្អាតលីតាដែលត្រូវជាប៉ៃខនេរីម្នាក់កំពុងតែទទួលបាននៅការគ្រប់គ្រងក៏ដូចជាស្រឡាញ់ចោទចិត្តនឹងធ្វើអំហាជនជាច្រើននាំគ្នាផ្ទុះការចាប់អរំព្រមទាំងនយោបាយសសើរមិនដៃពីមាត់ឡើយនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ជាពិសេសនៅក្នុងបណ្ដាញសង្គម TikTok តែម្ដង ព្រោះថារលដងគេធ្លាប់ឃើញតែប្អូនស្រីថតវីដេអូបែបកំ plaign កំ plaign ប្លែកៗតែមនឹកស្មានសោះថាលើកនេះប្អូនស្រីបាយជាសម្រេចចិត្តដាក់ពាក្យចូលរួមប្រកួតនៅក្នុងវិស័យបវរកញ្ញាវិញម្ដងនេះហើយដែលជីហេតុធ្វើឲ្យក្រុមគ្នាមានការលាន់មាត់សសើប្អូនស្រីគ្រប់គ្រប់គ្នាអំពីរូបរាងការនិយាយស្ដីចំណេះដឹងក៏មិនធម្មតាដែរ មិនតែប៉ុណ្ណោះដោយការពិពេលថ្មីៗនេះក្គេងនាំគ្នាក្រឡេកឃើញថានៅក្នុងវគ្គប្រកួតវគ្គពែកគណ្ដាលបដាយប្រ្អត់របស់កម្មវិធី Miss Pretty International Cambodia 2023ប៉េខេនរីលីតាប្អូនស្រីមានសមត្ថភាពល្អខ្លាំងមែនទែនស្ទើរតែមិនគួរឲ្យជឿនោះទេទាំងទឹកមុខញញឹមបែបស្រទន់ការដើរក៏សោមក្នុងរូបរាងនេះអាចនិយាយថាគឺជាក្មេងស្រីម្នាក់ដែលត្រូវបានគេនាំគ្នាចេះស្អប់នាំគ្នារីគុណតាមរយៈការថត នៅវីដេអូខ្លីៗពះពេញបណ្ដាញសង្គមរហូតប្រែខ្លាយទៅជាមនុស្សម្នាក់ទៀតដែលត្រូវបានមហាជននាំគ្នាផ្ទុះការគាំទ្រនិងស្រឡាញ់ចូលចិត្តអញ្ចឹងបានជាគេតែនិយាយថាមនុស្សគេមិនអោយមើលងាយមនុស្សនោះទេថ្ងៃនេះអ្នកមើលឃើញគេមិនល្អអាក្រក់តែក៏បានប្រកាសថាតើថ្ងៃមុខគេមិនល្អនោះទេក្រោយពីបានឃើញដូច្នេះក៏មានអ្នកខមមិនសរសើរបែបនេះថាគាត់បានមួយចប់ទាំងមុខកម្ពុជារៀងពោសម្បោរ ចំណេះអាយអ្នកខ្លះទៀតក៏និយាយថាគាត់អាចនឹងកាន់ដៃជាមួយលោកហួរព្រោះវគ្គកណ្ដាលផ្ដាច់ព្រាត់គាត់ធ្វើបានល្អខ្លាំងណាស់ហើយក៏នៅមានពាក្យពេចន៍ជួនពោជាច្រើនទៀតមានអ្នកខ្លះក៏បានបញ្ជាក់យោបល់ថាបើគាត់ជ្រើសចូលវិស័យនេះចំណេះដឹងជារឿងសំខាន់មិនអាចមើលត្រឹមតែការដើរមួយមុខនោះទេម្យ៉ាងបើមុះមុតជាមួយនឹងវិស័យនេះប្រហែលគាត់ត្រូវបានសម្ raiz ចាត់បោះបងឬកាយប្រែតម្រុងការសម្ដែងជាមួយធីមរបស់គាត់និងប្រឹងអភិវឌ្ឍទាំងចំណេះដឹងនិងសមត្ថភាព បានព្រោះសតវីមដែលក្រុមគាត់ថតវាពិតជាពិបាកទទួលយកជាពិសេសការនិយាយស្ដីសង្ឃឹមថាបន្ទាប់ពីបានឈ្មោះជីមីហើយគាត់មិនទៀងខ្លួនឯងឲ្យធ្លាក់ទេចានេះគឺជាកញ្ញាលីតាគាត់បានចូលរួមប្រគួតនៅក្នុងវិស័យបវរកញ្ញាឃើញថាស្អាតប្លែកមែនតើរឿងរើកម្ពស់កម្ពរគឺសាកសមជាបវរកញ្ញាពីរຄ្មីស្រីមេនដែរថតវីដេអូសតវីមបែបកំផ្លែងកំផ្លែងហើយក៏ធ្វើឲ្យមហាជនជាច្រើនគឺអត់សូវចូចិត្តគាត់នោះទេ ពន្តែពេលដែលគាត់ឡើងលើឆាកប្រគួតបវរកញ្ញាបែរជាទទួលបានការចាប់អារម្មណ៍សរសើរមិនដាច់ពីមាត់អំពីសមត្ថភាពនិងរូបរាងរបស់គាត់ມັນសរសើរមិនបានអរគុណច្រើនព្រមទាំងអស់គ្នាតាតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា